ើណាស្នេហ៍ជាការស្រឡាញ់ដល់ដីផ្អែមល្ហែមហើយមានទាំងការជឿចាប់និងល្វីងជូរចត់ស្នេហាសម័យនេះវើមកខ្លាំងណាស់ពើស្រឡាញ់គ្នាតាន់ចិត្តក្តៅអស់ចិត្តក៏លឿនដែរពេលយប់ម៉ោង12ម៉ោងតាមដានបើគាត់ចាស់ចាស់ពេញចិត្តគាត់តាមដានមិនដាច់ក្មេងបានដៃប្រុងទ្រសំអស់លុយតិចខ្លាំងណាត់ជួបទាំងយំដប់គ្នាទៅលេងមាត់ទន្លេគូខ្លាំងឆ្លួងគ្នាទៀមទាទៅផ្ទះវិញខាងប្រុសឲ្យចុះចេញឲ្យនាងដើរយំហែមហាមស្នេហ៍គ្មានន័យដោយផែនដីគ្មាន